ខ្ញុំគឺជាមនុស្សម្នាក់ដែលកំពូលមហាខ្ជិលហាត់ប្រានព្រោះថាអូយហាត់ប្រានហត់ណាស់ខ្ញុំទៅសើបងប្អូនស្រីស្រីមួយចំនួនថាស្រីមិនថាប្រុសឯងមួយចំនួនដែលគាត់ប៉កែហាត់ប្រានបានរូបរាងគាត់មកស្អាតស្អាតគឺថាខ្ញុំឃើញហើយខ្ញុំក៏ចង់ស្អាតដូចគេដែរតែគេហៅថាមនុស្សចង់ស្អាតតែខ្ជិលក៏ប៉ុន្តែរឿងកីឡាកង់មួយគឺថាខ្ញុំចូលចិត្តតែម្ដងបងប្អូនហើយកង់ក៏ជួយយើងបានច្រើនដែរជួយដុតជាតិខ្លាញ់ជួយទប់កាឡូអីអញ្ចឹងទៅហើយក៏យើងជិះអីអញ្ចឹងវាបញ្ចេញជាតិពុលអីពីក្នុងខ្លួនដែរអញ្ចឹងណាអញ្ចឹងខ្ញុំកីឡាកង់សម្រាប់ខ្ញុំចូលចិត្តវាស្រួលវាអត់ហត់ដូចកីឡាដែលគេហាត់យករាងរូបរាងស្អាតអីណាអញ្ចឹងទៅខ្ញុំចូលចិត្តជិះកង់ហើយខ្ញុំជិះបានឆ្ងាយឆ្ងាយបងប្អូនជាពិសេសបើថាជិះពេលល្ងាចពេលយប់អីហ្នឹងគឺថាអូខ្ញុំរត់ទៅចូលចិត្តតែម្ដងព្រោះវាត្រជាក់ស្រួលកាលណាត្រជាក់យើងជិះអត់ហត់ទេកង់បើជិះពេលថ្ងៃរៀងហត់បន្តិចរៀងទាំងហក់បន្តិចព្រោះក្ដៅហ៎បងប្អូនហើយយើងជិះកង់គឺថាចេញញើសសពមកទួខ្លួនតែម្ដងដល់អញ្ចឹងទៅតែជិះត្រូវក្ដៅទៀតវាខ្សោះវាខ្សោះអញ្ចឹងវាលះហត់តែបើជិះមកអញ្ចឹងតាមសួនឬតាមដងផ្លូវអញ្ចឹងមានម្លប់ឈើម្លប់អីអញ្ចឹងអូយគឺថាខ្ញុំចូលចិត្តខ្លាំងណាស់ហើយជាពិសេសបងប្អូនពេលដែលយើងមានអារម្មណ៍ថាធុញថប់ stress ខ្លាំងណាស់កុំឃុំខ្លួននៅផ្ទះអសោះបងប្អូនត្រូវតែចេញមកខាងក្រៅឲ្យត្រូវថ្ងៃឲ្យត្រូវកម្ដៅថ្ងៃត្រូវខ្យល់អីអញ្ចឹងទៅគឺធ្វើឲ្យអារម្មណ៍យើងស្រស់ស្រាយមកវិញអញ្ចឹងណាខ្ញុំពេលខ្លះខ្ញុំនៅផ្ទះធ្វើបិទតែថាសំណុកសុកស្រួលចឹងមែនពេលខ្លះនៅក្នុងផ្ទះយូរយូរទៅធុញថប់អារម្មណ៍អញ្ចឹងទៅស្លងធ្វើឲ្យយើងខ្ជិលធ្វើឲ្យយើងចង់ធ្វើអីដេកដួលតែម្ដងអញ្ចឹងខ្ញុំដឹងថាពេលដែលណាខ្ញុំដេកដួលគឺខ្ញុំអត់ព្រមឲ្យដេកដួលទៅតាមអារម្មណ៍ខ្ញុំទេខ្ញុំសុខចិត្តជិះកង់ចេញមកក្រៅអញ្ចឹងដើម្បីឲ្យត្រូវថ្ងៃត្រូវខ្យល់ទៅធ្វើឲ្យខ្ញុំស្រស់ស្រាយមកវិញ